អ្នកទាំងគ្នាថ្ងៃនេះមករំលឹកអនុស្សាវរីយ៍ការដែលខ្ញុំចេញ OC ដំបូងអ្នកទាំងគ្នាអានេះ iPhone 3G អានេះ 3GS កាលហ្នឹងខ្ញុំអត់មានលុយទិញសម្រាប់យកមកលក់នៅហាងទេ iPhone 3 iPhone 3G ហើយ 3GS ហ្នឹងប៉ុន្តែដល់ពេលជំនាន់ iPhone 4បាទខ្ញុំមានលទ្ធភាពទិញយកមកលក់ជូនបងប្អូនអានេះ iPhone 4នេះនៅដំណើរការទាំងអស់អ្នកទាំងគ្នាហើយក៏រំលឹកអនុស្សាវរីយ៍មួយភាពជឿចប់មួយដែរកាលមុនដោយសារ iPhone 4នេះបាទខ្ញុំត្រូវបានចាញ់បោកគេអស់2គ្រឿងបាទអស់2គ្រឿងក្នុងអស់1000ជាងអញ្ចឹងនេះខ្ញុំនឹងយក iPhone 4យកមកដាក់នៅកន្លែងលេខរៀងទី4បាទចូលមកតិចមកបាទ iPhone 4ចូលលេខរៀងទី4ហើយ iPhone 3G ខ្ញុំនឹងដាក់លេខរៀងទីត្រូវម៉ោង3អ្នកនរគ្នានេះម៉ោង3ចេះបាទម៉ោង3ម៉ោង4ម៉ោង5អញ្ចឹងវាត្រូវ iPhone 3G 4ហើយនឹង5 6 7 8iPhone 9វាអត់មានទេអានេះខ្ញុំចំនួនដល់ iPhone X 10 XS Max 11 12ហើយនេះខ្ញុំដាក់ iPhone 13 Pro Max បាទអត់មាន iPhone 11ទេ iPhone 1ទេ iPhone 2ខ្ញុំតែបានទេអញ្ចឹងខ្ញុំដាក់ចំនួននេះ13 Pro Max 14 Pro Max ហើយ15 Pro Max បាទអញ្ចឹងបានតែត្រឹមនេះទេបានតែត្រឹម14 13 14បាទបន្ថែមមកទៀតដល់ពេលម៉ោង3ខ្ញុំដាក់ 3G ហើយដល់ពេលម៉ោង4ខ្ញុំដាក់ iPhone 4អញ្ចឹងអ្នកទាំងគ្នាដែលបាទមានអនុស្សាវរីយ៍ជាមួយនឹង iPhone ស៊េរីចាស់ចាស់បាទជួយ comment ម្នាក់មួយឲ្យដឹងផងថាធ្លាប់ប្រើ iPhone ស៊េរីណាដែរអរគុណ។